derivative នេះមានផលប្រយោជន៍ច្រើនដូចជាយើងរក derivative ដើម្បីរកសមីកម្មតប៉ះ derivative ក៏អាចឲ្យយើងគៀរនីតម្លៃបរមាហើយ derivative នឹងអាចរកតម្លៃប្រហែលដែរហើយនៅទីនេះ derivative មានប្រយោជន៍ធំគឺយើងគៀរនីអត្រាប្រែប្រួលស្អីទៅអត្រាប្រែប្រួលនេះលំហាត់នេះគេឲ្យស៊ីឡាំងស៊ីឡាំងដែលគេឲ្យនោះគឺឲ្យកាំស្មើ10សង់ទីម៉ែត្រស៊ីឡាំងកាំស្មើ10សង់ទីម៉ែត្រហើយគេដាក់ទឹកដែលនៅក្នុងស៊ីឡាំងមានកម្ពស់ទៅ2សង់ទីម៉ែត្រទៅហើយទឹកនេះពីកម្ពស់2សង់ទីម៉ែត្រហើយអញ្ចឹងគេថាស៊ីឡាំងនេះមានទឹកកម្ពស់2សង់ទីម៉ែត្ររួចទៅហើយកាំវា10សង់ទីម៉ែត្រគេថាបើសិនជាទឹកនោះកើនបន្តិចឡើងកម្ពស់ទឹកវាកើនពីអីវាកើនពី2ទៅ2.1 សង់ទីម៉ែត្រឡើងតិចទៀតបើទឹកកម្ពស់ទឹកឡើងតិចទៀតតាមមាននេះមានទឹកកើនប្រមាណមានទឹកកើនប្រមាណអញ្ចឹងសំណួររបស់គេគឺចង់ឲ្យថាចេះគេថាបើសិនជាD កាត់នេះ D ហាស់គេឲ្យ D ហាស់គេឲ្យ D ហាស់ស្មើប្រមាណគេថា D ហាស់ស្មើបើវាកើនពី2ទៅ2.1អញ្ចឹង D ហាស់វាកើន0.1ល្ហើយកើន0.1សង់ទីម៉ែត្រ D ហាស់កើន0.1សង់ទីម៉ែត្រណា0.1សង់ទីម៉ែត្របើ D ហាស់កើនប៉ុណ្ណឹងតាមានទឹកមានទឹកនេះ DV នេះកំណើនថា DV នេះមានទឹកនឹងកើនប្រមាណអញ្ចឹងគេសួររក DV លំហាត់នេះគេថាបើគេប្រាប់ D ហាស់គេប្រាប់ D ហាស់គេថា D ហាស់គេប្រាប់ D ហាស់គេថាកើនពី2ទៅ2.1សង់ទីម៉ែត្រមានន័យថាកើន0.1សង់ទីម៉ែត្រតើ DV កំណើនមានស្មើប្រមាណគេចង់សួរអញ្ចឹងគេសួរ DV អញ្ចឹងគេឲ្យ DH គេសួរ DV អញ្ចឹងនេះជាបើសិនទឹកឡើងតាមមក0.1សង់ទីម៉ែត្រតាមមានទឹកវាកើនប្រមាណពីមុនវាមានប៉ុណ្ណឹងទឹកនេះឥឡូវវាកើនប្រមាណអញ្ចឹងលំហាត់នេះគេរក DV ដើម្បីរក DV យើងដឹងមានគឺ V មានគឺ V បង្កើតអនុគមព្រាមកអនុគមរបស់យើងគឺ V ស្មើនឹងពីអាករេហាស់ទឹកមានទឹកវាប្រែខ្លួនតាមហាស់ឥឡូវយើងដឹងវេបើយើងបណ្ដឹងអញ្ចឹងយើងរកដេរីវេដេវេធៀបអាករេហាស់ជាអធិដេវេធៀបដេអាដេហាស់អញ្ចឹងវេឥឡូវខ្ញុំដាក់វេជាគូសិន2.314អាករេអាវា10អាករេវា100ហាស់យើងបានទៅ314ហាស់ដែលវេនេះជាមានទឹកដែលជាប់ហាស់ឥឡូវគេសួរ DV យើងបង្កើតអូ DV DV DH DV DH DV DH នេះជាហាស់ជាអធិអញ្ចឹង DV DH 314អញ្ចឹងរ៉ូ DV រ៉ូ DV រ៉ូ DV គេស្គាល់ DH បាទ DH DH គឺ2.1ដល់ពីគឺ0.1អញ្ចឹង DV យើងហៅថា DV ងាយទេ DV ស្មើបាន
ដេវេនេះដេវេដេវេនឹងដេហតដេវេស្មាតអីដេវេដេវេស្មាតនឹងដេវេស្មាតនឹងដេវេស្មាតដេហគុណគុណគុណនេះមក314គុណនឹងដេហអញ្ចឹង314គុណនឹង 0.1 អញ្ចឹងដេវេស្មាតដេវេស្មាត31.4 សង់ទីម៉ែគីតចង់និយាយថាចេះចង់និយាយថាចង់និយាយថាបើសិនជាបើសិនជាដេហនេះបើសិនជាដេហយើងកើន 0.1 នោះមានទឹកនឹងកើន 31.4 សង់ទីម៉ែគីតដេវេនេះវាកើនប៉ុណ្ណឹងដេវេវាកើន31.4 សង់ទីម៉ែគីតដេវេវាតែកើនប៉ុណ្ណឹង